ជម្រាបសួរមូលជិះមកដល់ទៀតហើយថ្ងៃនេះសំណែននាំនៅភ្ញៀវពិសេសមួយសម្រាប់បងប្អូនដល់ស្គាល់ពីព្រោះបងប្អូនខ្លះក៏បានស្គាល់បងប្អូនខ្លះក៏មិនទាន់បានស្គាល់នៅកត្តានាមរបស់គាត់ដែរចានោះគឺម្ដាយក្មេករបស់ខ្ញុំចាហើយនេះគឺជាម្ដាយក្មេករបស់ខ្ញុំដែលបងប្អូនធ្លាប់តែឃើញលក់កន្ទុយហេះលក់អីគេប្រហុកក្រងលក់អំសមលក់អីហ្នឹងគឺគាត់នឹងហើយចាហើយគាត់មិនមែនមានជំនាញតែមួយហ្នឹងទេបងប្អូន គឺគាត់ដើរតួកុនទៀតចាតែឥឡូវនឹងប្រហែលជាជោគបានមែនទៅចាឥឡូវគឺសុំឲ្យអ្នកម្ដាយហ្នឹងបរិយាយបន្តិចដើម្បីប្រាប់ទស្សនិកជនរបស់យើងក៏ដូចជាបងប្អូនដែលគាត់និយមគ្រប់គ្រងមូឈីរបស់យើងនេះចាចាជម្រាបសួរបងប្អូនទាំងអស់គ្នាអញ្ចេះខ្ញុំហ្នឹងណាពីមុនមកអត់ស្អាតទេចាការផាត់ម្សៅរបស់ខ្ញុំអត់ចូលទេពីព្រោះខ្ញុំជាមនុស្សដែលមានអាយុច្រើន จ้าให้จํานายสบายมุกខ្ញុំវិញคือประหองประหองประหองนั่นจ้าแม่นถ้าខ្ញុំកូនลุกผลิตผลเจ้าอูดเด้แม่นเด้จ้าខ្ញុំនិយាយជាកាប់ពិតណាកូនម៉ាក់និយាយជាកាប់ពិតចាតាំងពីកូនមុនបើក្រុមហ៊ុនកូនឲ្យម៉ាក់សាក់ចាផលិតផលហ្នឹងនៅពេលដែលម៉ាក់សាក់ហើយគឺស្បែកមុខម៉ាក់តឹងផ្លែជាងពីមុនហ្នឹងចាហើយគឺម៉ាក់ក៏មានជាប់មុខជាប់អីអញ្ចឹងណា จ้าจรวญกระตุยภ្នែកจรวญไอ้จังจ้าจ้าสบายธรรมดาสบายมนุษย์จ๊ะอดดุจเคมงนี่ត្រូវហើយจ้าវារៀងដូចរបៀបថាจรวญจรวญให้เรียงจอมติ๊กๆไอ้จังទៅจ้าบ่ให้จราวนูจ้าจ้าទៅវាจอมទៅตามไปให้ประหองจ้ามุกนั้นประหองประหองจังទៅจ้าจ้าให้ខ្ញុំអើយពិបាកចិត្តណាបងប្អូននៅពេលដែលឃើញមុខអញ្ចឹងទៅបីតែចាស់ក៏ដោយតែនៅតែចង់ស្អាតចឹង ត្រូវហើយណាស្គាល់ស្រីសុចរិយាចាំបងចាំបងលបីពេញស្វាយរៀងចាឃើញថាបងប្អូនខ្លះគាត់ថាហេម៉ែក្មេងហ្អែងក៏នៅស្អាតណាស់ម៉ែក្មេងហ្អែងមើលមកផ្លែស្មានតបងស្រីដោយសារតែគាត់គឺគាត់ប្រើផលិតផលល្អដូច្នេះហើយគឺសម្រាប់របស់គាត់មានថាក់ថយឯណាចឹងបងប្អូនឃើញហ្នឹងមុខគាត់កាលពីមុនមុខគាត់នេះបងប្អូនមើលមើលចារូបភាពនេះគឺឃើញហ្អែងមុខគាត់គឺមានជាប់ផងខ្មៅផងហើយជាពិសេសទៀត គាត់គឺជាមនុស្សដែលមានអាយុច្រើនដល់ពេញចឹងទៅឃើញថាមុខគាត់នេះគឺមានរបៀបដូចថាអាចរុយខ្លះផងអីផងចឹងទៅអត់សឹងម៉ត់និយាយរួមថាលាបម្សៅអត់សឹងម៉ត់ចឹងហ្មងឥឡូវឃើញមុខគាត់ទេចាបងប្អូនឃើញមុខគាត់ទេឥឡូវចាព្រោះអីមនុស្សយើងចាប់ពីអាយុចាប់ពីពេញវ័យមករហូតដល់ចាស់ដល់60 70 ក៏ចង់ស្អាតដែរហើយមានបងប្អូនខ្លះមីងខ្លះអ៊ំខ្លះគឺគាត់ដល់60ក៏គាត់នៅតែស្អាតដែរ60 70ក៏គាត់នៅតែស្អាតពួកខ្ញុំឃើញផ្ទាល់ភ្នែកពិតមែនហើយ និយាយរួមទៅគឺម៉ែក្មេករបស់ខ្ញុំមនុស្សគាត់ឃ្លីនណាបានន័យថាមនុស្សគាត់នឹងរក្សាសម្រាប់អញ្ចឹងគាត់បានគិតថាខ្លួនអញមានចៅហើយមានកោវសាហើយគឺថាមិនធ្វើខ្លួនមិនអីឯងចាស់សម័យមុនណាមានកោវសាមានចៅហូបស្លាយហូបមលួយប៉ុន្តែកុំចាស់សម័យអ្នកបានសប្រើលេកូនណាឲ្យលេមកឲ្យលេចាំនេះគឺជាម្ដាយក្មេករបស់ខ្ញុំនេះសម្ដីពិតរបស់គាត់តែម្ដងហើយគាត់នឹងនិយាយរួមទៅគឺគាត់នឹងប្រចាំខេត្តស្វាយរៀងនេះអ្នកណាក៏ស្គាល់ដែរចាំមុំជាមុំនឹងចាចាហ្នឹងហើយចាមើលឥឡូវទៅថាឥឡូវមកឯងជ្រើសថាមកជួបបងប្អូនយើងហើយឥឡូវមើលឥឡូវសុំឲ្យមកឯងនិយាយពីរឿងថាអ្នកស្វាយរៀងគេចូលចិត្តសំឡោអីជាងគេមកប្រាប់បងប្អូនជាពិសេសបងប្អូនអ្នកនៅសហរដ្ឋអាមេរិកអ្នកនៅអូស្ត្រាលីកាណាដាញូហ្សេឡង់ស្វីអូនិយាយរួមណាប្រទេសណាដែលមានខ្មែរយើងគឺគាត់កំពុងតែមើលឃ្លីបនេ
sầm lo cái điện nâng ngay sầm lo cái điện dạ tại cho mọi người sau khi dây sầm lo cái điện thì thanh chim sầm lo cái điện sầm điện nâng ngay sầm lo cái cô cái điện nâng ngay hay tp nè mình ai chào ba nè nâng à liền sai chiu chỉ mua chiu sờ đáy ôi không cho chắc cha à tên dây men tên ta la cha hay tp mà tp cha tp nô ខោខ្នៅហ្នឹងហើយមានតែស្រុកស្វាយរៀងឯងដែលមានខោខ្នៅចាព្រោះពីហ្នឹងអត់ចេះធ្វើហ្មងគេឆ្ងល់ទេណានឹងហ្នឹងហើយប្រាប់គេគេឆ្ងល់ទេណាហីវាមិនដែលខោខ្នៅអីទេនិយាយតែស្រុកស្វាយរៀងគេហៅគេដើម្បីហ្នឹងខ្ញុំប្រាប់ចាឥឡូវហ្នឹងដោយសារឃ្លីបរបស់យើងគឺមានទៅវេលាដើម្បីឲ្យបងប្អូនយើងគាត់បានទស្សនាណាអញ្ចឹងខ្ញុំមានតែសូមឲ្យម៉ាក់និយាយទៅកាន់បងប្អូនដែលកំពុងតែប្រើប្រាស់ជាមួយមួយឈ
ក្មេងទៅទឹកកំមុំក្តីណាចង់បានមុខស្អាតចង់បានសាច់ស្អាតភ្លឺរលោង
complete mochi cha cứ khnhom prau ptoal hai pat chi sát lo men cha kraoy pel prau cứ mok jeung lang thla cha thla hai sbaik da jeung chriu chruing da mien chom chom ach roy ai nung cứ bat oh cha ni chi ka pat ngày nay có con nhà mà đại thay mày đại tụm rầm nương ô tiên nhá bong bồn tụm rầm nương ô tiên cha ao quan mà thọt ao ấy nè mình thọ mà đa tê trong trời ở trong này về bay buồn ngày chơi lượn xóm quạt cha đóng bay ô tiên qua là mà chơi thọ của anh trong trong ao bong bồn đại quạt prà mùi chi sập sập món bật bật tạm đâu chị sẽ cứ nè sạch thêm rồi bắt nhom đại quạt cầm bông tại prà prà chỉ mới nâng mùi chi nâng cao bị môn quạt chẳng may hay bong bồn khơi đục hiệp hai hái các bạn muốn nhận mắt ở lâu mà trả con bò ôn để bàn tam đan tô sơn á cho mỗi clip video này chun bò ôn để mình xem nàng là ô mua chi xong chúng biết liền.